យើងមិនមែនជាគូប្រជែងដល់ងាយស្រួលសម្រាប់នរណាម្នាក់ឡើយសួស្តីអ្នកនាងខ្ញុំបាទ12តំណាងឲ្យក្រុម Impunity KH ក្នុងវគ្គពាក់កណ្ដាលប្រៃប្រត់នេះគឺជាពេលដែលយើងត្រូវបញ្ចេញសមត្ថភាពអ្នករាល់គ្នាត្រូវចាំថាដើម្បីនៅលើកំពូលគឺគ្មានការបន្ទូរអាននោះទេយើងគឺជាលេខ1ក្នុង Regular Season ពួកយើងចិត្តដកគោលដៅរបស់យើងទៀតហើយពេលវេលាញើឈាមនិងការឈឺចាប់របស់យើងពីរដូវកាលមុនទៅធ្វើឲ្យយើងមានថ្ងៃនេះហើយគោលដៅបន្ទាប់របស់ពួកយើងគឺជើងឯកក្នុង MPL KH Spring Split 2022នេះខ្ញុំនឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីដឹកនាំក្រុមរបស់ខ្ញុំនិងឈានដល់កម្រិតកំពូលរបស់យើងហើយអង្គុយនៅលើកៅអី MC សួស្តី Team Mac We are ready to fight